បុរសម្នាក់ដែលគេស្គាល់ថាជាប្អូនរបស់អតីតអគ្គនាយកថោងសារ៉ាត់ដែលកំពុងតែជាប់ពាក់ព័ន្ធទៅនឹងរឿងឃាតកម្មនោះគឺថាបានចាប់បុគ្គលិកហាងប៉ាតេបាទហាងសាច់ប៉ាតេមីមី474ញាត់ឡានរួចក៏គម្រាមសម្លាប់បាទនេះជាការលើកឡើងរបស់បុរសម្នាក់ដែលគាត់បានលើកឡើងថាគាត់ជាជនរងគ្រោះបាទពាក់ព័ន្ធទៅនឹងរឿងនេះមានហេតុការណ៍គួរឲ្យភ្ញាក់ផ្អើលមួយគឺបានកើតឡើងកាលពីចុងសប្តាហ៍កន្លងទៅនៅខាងមុខហាងសាច់ប៉ាតេមីមីបាទ474ដែលស្ថិតនៅផ្ទះលេខ178ផ្លូវ474សង្កាត់បឹងត្របែកខណ្ឌចំការមនគណៈដែលបរមម្នាក់ដែលមានឈ្មោះថោងវណ្ណាហៅមិនដែលគេស្គាល់ថាជាប្អូនអតីតបាទអគ្គនាយកថោងសរ៉ាត់រួមទាំងអង្គរៈ2នាក់របស់គេបានចាប់បរមម្នាក់ដែលជាបុគ្គលិករបស់ហាងនេះញាត់ឡានរួចក៏គម្រាមបាញ់សម្លាប់សាស្ត្រីបាននិយាយថានៅក្នុងស្ថានភាពដ៏សាហាវឈ្មោះថោងវណ្ណាហៅមិនរួមទាំងអង្គរៈ2នាក់បានចុះពីលើរថយន្តម៉ាក Lexus 350បាទពាក់ស្លាកលេខ 2M0088 ចាប់បរោះរងគ្រោះដែលគេស្គាល់ឈ្មោះឡុងសេរីស័កបាទភេទប្រុសអាយុ36ឆ្នាំរួចរុញបញ្ចូលទៅក្នុងឡានដឹកចេញទៅដែលនាំឲ្យមានការផ្អើលឆោឡោឡើងពេលនោះម្ចាស់ហាងសាច់ប៉ាតេមីមី474ក៏បានដាក់ពាក្យបណ្ដឹងបាទទៅសមត្ថកិច្ចចំពោះបញ្ហានេះទំនងជាដឹងខ្លួនមួយសន្ទុះក្រោយមកគេក៏ឃើញអង្គរៈរបស់ឈ្មោះថោងវណ្ណាបានដឹកជនរងគ្រោះមកទម្លាក់ចោលនៅរង្វង់មូលផ្សារតាមកៅហើយក៏បង្ខំមកមើលស្ថានភាពនៅខាងមុខហាងប៉ាតេមីមី474ហើយក៏ត្រូវបានប្រជាពលរដ្ឋស្គាល់ចង្អល់ឲ្យសមត្ថកិច្ចចាប់ខ្លួនតែម្ដងបាទជុំវិញបញ្ហានេះគឺជនរងគ្រោះតែម្ដងបាទជនរងគ្រោះដែលបាននិយាយថាឈ្មោះថោងវណ្ណានិងអង្គរៈគឺបានដឹកគាត់បាទរូបគាត់ទៅកាន់បូរីញូវយ៉ករបស់អតីតថោងសរ៉ាត់បាទអតីតអគ្គនាយកថោងសរ៉ាត់រួចក៏បានគម្រាមសម្លាប់តាកតងទៅនឹងមុខរបររបស់គាត់បាទនេះជាការលើកឡើងរបស់ជនរងគ្រោះចំណាក៏ដោយជនរងគ្រោះបានដាក់ពាក្យបណ្ដឹងទៅកាន់ក្រសួងមហាផ្ទៃរួចហើយតាកតងទៅនឹងរឿងនេះ ANN បានព្យាយាមតាកតងទៅលោកថោងវណ្ណាបាទជាច្រើនដងការពិគ្រោះថ្ងៃទី3សីហានេះទូរស័ព្ទចូលប៉ុន្តែពុំមានអ្នកទទួលបាទគួរបញ្ជាក់ថាក្រុមគ្រួសារអតីតអគ្គនាយកថោងសរ៉ាត់ដែលមានម្ដាយឪពុកជាជនជាតិវៀតណាមនិយាយខ្មែរមិនច្បាស់នោះបានផ្ដើមពង្រឹងខ្លួនទៅជាអ្នកមានទ្រព្យធននិងទទួលបានងារជាអគ្គនាយកតាមរយៈក្រុមហ៊ុនសាច់ប៉ាតេ999គេជឿថាបាទការមានបានជាមួយនឹងភាពខូខើគឺបានធ្វើឲ្យអតីតអគ្គនាយកថោងសរ៉ាត់បានខ្លាយទៅជាជនជាប់ចោទនៅក្នុងសំណុំរឿងបាទឃាតកម្មបាញ់សម្លាប់អគ្គនាយកអឹងម៉េងជឺកាលពីចុងឆ្នាំ2014កន្លងទៅហើយការពីពេលថ្មីនេះគឺសាលាដំបងរាជធានីភ្នំពេញក៏បានផ្ដន់ទាទោសមួយករណីបាទពីបទរាសាទុកនៅអាវុធខុសច្បាប់ដោយសម្រេចឲ្យអតីតអគ្គនាយករូបនេះជាប់ពន្ធនាគាររយៈពេល2ឆ្នាំផងដែរក្រុមប្រជាពលរដ្ឋដែលរស់នៅក្បែរកន្លែងកើតហេតុបាននិយាយថាពេលនេះឈ្មោះថោងវណ្ណាកំពុងបាទស្នងភៀបខូខើពីបងរបស់ខ្លួនហើយដែលបានជំរុញឲ្យមានការចាប់វិធានការតាមផ្លូវច្បាប់ដោយតឹងរឹងចំពោះជននេះបាទ